នេះគឺជាការប្រកួតវិលជុំសន្សំពិន្ទុដើម្បីដណ្ដើមខ្សែក្រវ៉ាត់ស្រាបៀរកម្ពុជាជាបន្តមុននឹងឈានចូលដល់ការប្រកួតខ្ញុំបាទសូមអរគុណដល់ស្រាបៀរកម្ពុជាដែលបានឧបត្ថម្ភពេញទំហឹងនៅក្នុងកម្មវិធីកម្ពុជាអ្នកប្រយុទ្ធគុនខ្មែរស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិសម្រាប់ចៅក្រមគូទី3ចៅក្រមទី1លោករតថាចៅក្រមទី2លោកសុកវិជ័យនិងចៅក្រមទី3លោកឡុងសាលវ័នចំណែកអាជ្ញាកណ្ដាលនៅលើសង្វៀនប្រកួតគឺលោកអេភូថងសន្ធិសមាជិកគូទី3បង្គោលខៀវស្លៀកខោពណ៌ខៀវអាយុ20ឆ្នាំកម្ពស់ 1.75 ទម្ងន់ 65 គីឡូក្រាមធ្លាប់ប្រកួតគុនខ្មែរចំនួន15ដងឈ្នះ12ដងចាញ់3ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់13ដងធ្លាប់ប្រកួតកម្ពុជាអ្នកប្រយុទ្ធ2ដងឈ្នះម្ដងចាញ់ម្ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់ម្ដងប្រកួតចុងក្រោយឈ្នះញៀនវ៉ាន់ណយក្នុងទឹកទី1មកពីសមាគមកីឡាប្រដាល់ក្រសួងការពារជាតិស្រុកកំណើតនៅភូមិឈូកសឃុំស្វាយជ្រុំស្រុកស្វាយជ្រុំខេត្តស្វាយរៀងគ្រូបង្ហាត់លោកឈិតសរឹមលោកស្រីនាងកញ្ញាសូមស្វាគមន៍កម្ពុជាអ្នកប្រយុទ្ធខេត្តស្វាយរៀងនៃសមាគមកីឡាប្រដាល់ក្រសួងការពារជាតិតទូ Put your hands up in the air Put your hands up in the air Put your hands up in the air ចំណែកបង្គោលក្រហមស្លៀកខោពណ៌ក្រហមអាយុ26ឆ្នាំកម្ពស់ 1.70 ទម្ងន់ 65 គីឡូក្រាមដូចគ្នាធ្លាប់ប្រកួតគុនខ្មែរចំនួន36ដងឈ្នះ25ដងស្មើ4ដងចាញ់7ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់1ដងធ្លាប់ប្រកួតគុនកម្ពុជាអ្នកប្រយុទ្ធ3ដងឈ្នះ2ដងចាញ់ម្ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់2ដងប្រកួតចុងក្រោយឈ្នះប៊ុនមាំងក្នុងទឹកទី2មកពីក្លឹបបដាលសង្ហកីឡាស្រុកកំណើតនៅភូមិពេញមាសត្បូងឃុំស្ពឺស្រុកចំការលើខេត្តកំពង់ចាមគ្រូបង្ហាត់លោកព្រឿងសោះសាយលោកលោកស្រីនាងកញ្ញាសូមស្វាគមន៍កម្ពុជាអ្នកប្រយុទ្ធខេត្តកំពង់ចាមនៃក្លឹបសង្ហកីឡាជួងទីតា Put your hands up in the air Put your hands up in the air បាទសូមអញ្ជើញទស្សនាបាទគូបាទកម្ពុជាអ្នកប្រយុទ្ធទី3បាទរវាងមង្គលខៀវតូចទូជាមួយមង្គលក្រហមបាទជួងទីតាបាទហើយលោកអញ្ញាកដាលគឺតម្រូវទៅលើលោកអេភូថងបាទកំពុងតែប្រាប់លក្ខណ្ឌកៈដល់កីឡាករទាំងពីរក៏ចុះក្រមហាមពូកែងពីលើឥឡូវហាមវាយជង្គង់ពេលគេដេកអូខេចាប់ឲ្យទាន់អើហើយបាទកម្ពុជាគុំបៃទឹកទី1បាទសូមជឿយុទ្ធសាស្ត្របាទកម្ពុជាអ្នកប្រយុទ្ធគូទី3បាទទឹកទី1របៀបបង្គោលខៀវបាទតូចទូជាមួយបង្គោលក្រហមជួងទីតាបាទម៉ាត់ឆ្វេងរបស់តូចទូទាត់ឆ្វេងមួយជើងនេះទាត់ស្រាំសងវិញរបស់ទីតាតាមក៏មិនដែរតូចទូស្ទុះងើបឡើងលឿនម្ដាយឆ្វេងបាទរបស់តូចទូហើយម្ដាយឆ្វេងទៀតទីតាបាទអនងើបអនងើបតែចិញ្ចក្រោមបាត់ឆ្វេងបាត់របស់តូចទូទាត់ក្រោមរបស់តូចទូទាត់ស្ដាំសងវិញបាត់របស់ទីតាបាត់ឈ្មោះចូលអូលើកអុកឡមែនតើបាទសម្រាប់ទីតាក៏ប៉ុន្តែលើកអុកហ្នឹងក៏ឥឡូវនេះជាប់ក្លែបងតូចទូវិញទេកំពុងតែព្យាយាមរើអាយ៉ារើរើរួយហើយបាទសម្រាប់ទីតាហើយតូចទូកំពុងតែព្យាយាមក្លែសាជាថ្មីម្ដងទៀតបាទតោងកកជាប់បានសម្រាប់តូចទូដោយសារតែចាញ់ព្រៀបបាទនៅពីក្រោមក៏តែហោក្បាច់មិនដូចដោយសារតែធ្វើឲ្យមានសមត្ថភាពបាទយកដៃក្រៀកកជាប់សម្រាប់តូចទូអាទីតាបាទកំពុងតែព្យាយាមងើបខណៈដែលតូចទូក្រៀកកបាទឈ្មោះចុះទីតាលបដៃស្ដាំម៉ាត់មួយដៃឆ្វេងក៏តែថាថាទេបាទតូចទូនៅពីក្រោមពិតមែនក៏តែបិទល្អមែនតើកែងឆ្វេងបាទរបស់ទីតាប
បាទដៃស្ដាំរបស់បាទតូចទូអត់ប្រឡែងកកបោះទីតាទេបាទសិនជាងើបបានដឹងថាគ្រូថ្នាក់ហើយបាទសម្រាប់តូចទូបាទមកស្ដាំរៃទៀតបាទរបស់ទីតាស្ដាំរៃទៀតទីតាព្រោះតែមិនសូវពេញកម្លាំងទេដោយសារតែពិបាកបាទពិបាកក្នុងការវាយស្ដាំពីដៃបាទទៅលើស្គៀមរបស់បាទតូចទូបាទតបពីលើអូបាទតូចទូកែងជើងគួរពីក្រោយបាទពើងឡើងបាទស្ដាំបាទរបស់ទីតាស្ដាំទីតាញោមមែនតើពីរងខ្លួនវិញម្ដងបាទឥឡូវនេះបាទតូចទូឈៀមចាក់សោបាទចាក់សោកកបោទីតាទៅមិនឲ្យជាប់បាទកែងជើងគោះមួយផងដែរបាទសម្រាប់តូចទូប្រាទីតាបាទរបោដៃស្ដាំកំពុងតែព្យាយាមវាយទៅលើមុខបាទតូចទូចង់របោដៃតែតូចទូព្យាយាមរឹតកាន់តែខ្លាំងក្រែដែរទីតាកំពុងតែព្យាយាមងើបឡើងកែងបាទរបស់ទីតាកុំស្កត់កោមកស្ដាំទីតាថែមទៀតអីយ៉ាលបើតិចតិចហើយបាទចាក់សោសាយីថ្មីរឹតបាទកំពុងតែទីតាលើកអុកជាលើកទី2បោដែរបាទតែអោផ្សាជាថ្មីម្ដងទៀតបាទសម្រាប់តូចទូអពាក់កដាទឹកទី1ហើយកែងមករបស់ទីតាកែងទីតាអីយ៉ាចង់រៀងទុនដៃទុនជើងមកចូលពីកែងមិញពោកចៅមកដែរហើយបាទសម្រាប់តូចទូកែងមកកែងទៀតកែងទីតាថែមទៀតតូចទូបោះមិនរើដូចជាមិនសមត្ថភាពរួយហើយតូចទូជង្គង់តូចទូជង្គង់សាំសងវិញបាទទីតាបាទតូចទូល្អមែនតើរើបំរះតាត់តែរួយបាទបាទ30វិនាទីចុងក្រោយក្នុងទឹកទី1មែនថានៅក្រោមឲ្យទីតាវាយបានផុយទេមកឆ្វេងបាទរត់តូចទូថែមដៃឆ្វេងទៀតទីតាមកស្ដាំសងវិញមកស្ដាំសងវិញមកលោនេះគ្នាថែមដៃឲ្យចង់សុខចង្គង់ហីលួយញ៉ាំដាចាក់ចេញបាត់ទៅហើយដោយសារតែដៃទីតាបាត់បីចូលស្គៀមលោមែនតើខាងម្ដាយស្ដាំវិញមិញធ្វើឲ្យបាទតូចទូសម្លាប់ឈឹងអត់ដឹងខ្លួនទេហើយទីតាឡើងទៅលើបកោបាទបកោត្រង់សងវិញឡើងបាទបង្ហាញពីរិទ្ធរបស់គេបាទដែលប្រកួតបានល្អឈ្នះលើតូចទូបាទទស្សនវិជ្ជាផ្សាយថ្មីបាទឯងចូលស្គៀមកន្លែងនេះឯងនឹងផែមបាទឯងស្រុតតែម្ដងបាទទុនជើឲ្យជង្គង់ឆ្វេងជង្គង់ស្ដាំតែអត់ចំទេឥឡូវនេះសម្រាប់អត់តន់ដល់ខ្លួនទេបាទសម្រាប់បង្គោលខៀវតូចទូបាទលោកនៅលើថ្ងៃនេះកញ្ញាការប្រកួតវើជុំសំសំបន្ទូនៅពេលនេះបានត្រឹមតែ4នាទីនិង52វិនាទីក្នុងទឹកទី1បង្គោលខៀវសន្លប់ជ័យជំនះបានទៅលើបង្គោលក្រហមជួងទីតា